ជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះយើងនឹងរៀនអំពី clear phrasal verb get along with តើ get along with មានអត្ថន័យនឹងការប្រើប្រាស់របៀបម៉េច get along with គេឲ្យនិយមន័យថា to have a friendly or good relationship with someone មានន័យថាយើងមានសម្ព័ន្ធភាពល្អជាមួយអ្នកដទៃឬក៏យើងត្រូវរើគ្នាជាមួយអ្នកដទៃហើយ clear phrasal verb មួយនេះយើងត្រូវតែសរសេរជាប់គ្នាពាក្យ with ដែលនៅខាងចុងហ្នឹងយើងត្រូវតែប្រើវាជាមួយបើយើង refer to someone បើយើងមិនសំដៅទៅលើអ្នកណាម្នាក់ឲ្យជាក់លាក់យើងមិនបាច់ប្រើ with នៅខាងចុងនោះទេអូខេតើយើងទៅមើលឧទាហរណ៍ទាំងអស់គ្នាឧទាហរណ៍ទី1 My parents tell me to get along with my siblings My parents មានន័យថាប៉ាម៉ាក់ឬក៏ឪពុកម្ដាយរបស់ខ្ញុំ tell me មានន័យថាប្រាប់ខ្ញុំ to get along with មានន័យថាត្រូវរើគ្នាជាមួយអ្នកណាម្នាក់ my siblings មានន័យថាបងប្អូនបង្កើតរបស់យើង My parents tell me to get along with my siblings តើយើងទៅមើលឧទាហរណ៍មួយទៀត We seem to get along well We មានន័យថាពួកយើង seem មានន័យថាហាក់បីដូចជា to get along well To get along well មានន័យថាត្រូវរើគ្នាឬក៏មានសម្ព័ន្ធភាពល្អនៅក្នុងឧទាហរណ៍នេះយើងឃើញថាយើងអត់ត្រូវការប្រើពាក្យ with នៅខាងចុងនោះទេពីព្រោះថាយើងមិនសំដៅទៅលើអ្នកណាម្នាក់ឲ្យបានជាក់លាក់ We seem to get along well ពួកយើងដូចជាត្រូវរើគ្នាល្អ We seem to get along well តើយើងទៅមើលឧទាហរណ៍មួយទៀត How do you manage to get along with your sisters? How do you មានន័យថាតើអ្នកធ្វើយ៉ាងដូចម្តេចទៅ manage មានន័យថាគ្រប់គ្រង to get along with មានន័យថាត្រូវរើគ្នា your sisters អាចមានន័យថាប្អូនស្រីឬក៏បងស្រីអ្នក How do you manage to get along with your sisters? ឧទាហរណ៍មួយទៀត I don't get along with my mom's sister's husband. I មានន័យថាខ្ញុំ don't get along មានន័យថាមិនត្រូវរើគ្នា My mom's sister husband មានន័យថាប្តីបងស្រីម៉ាក់របស់ខ្ញុំឬក៏ប្តីប្អូនស្រីម៉ាក់របស់ខ្ញុំsister នៅក្នុងប្រយោគនេះយើងអត់ដឹងថាបងស្រីឬក៏ប្អូនស្រីនោះទេ I don't get along with my mom's sister husband ឧទាហរណ៍បន្ទាប់ Let's try to get along Let's try មានន័យថាតោះយើងព្យាយាម to get along មានន័យថាត្រូវរើគ្នាឬក៏ធ្វើឲ្យយើងមានសម្ព័ន្ធភាពល្អឬក៏ relationship ល្អជាមួយគ្នា Let's try to get along ឧទាហរណ៍បន្ទាប់ My friend said I'm easy to get along with. Do you think so? My friend មានន័យថាមិត្តភក្តិរបស់ខ្ញុំ said មានន័យថាបានប្រាប់ថា I'm easy to get along with មានន័យថាខ្ញុំគឺជាមនុស្សដែលមានភាពងាយស្រួលក្នុងការបង្កើតមិត្តឬក៏ត្រូវរើគ្នាជាមួយអ្នកដទៃ Do you think so? តើអ្នកគិតដូចនេះទេ My friend said I'm easy to get along with. Do you think so? ឧទាហរណ៍បន្ទាប់ It's impossible to always get along with your siblings. It's impossible មានន័យថាវាមិនអាចទៅរួច to always មានន័យថាតែងតែ get along with មានន័យថាត្រូវរើគ្នា your siblings ជាមួយបងប្អូនអ្នក It's impossible to always get along with your siblings មានន័យថាវាមិនអាចទៅរួចទេដែលអ្នកតែងតែត្រូវរើគ្នាជាមួយបងប្អូនរបស់អ្នកឧទាហរណ៍បន្ទាប់ I hope you will get along with your new classmates. I មានន័យថាខ្ញុំ hope មានន័យថាសង្ឃឹមថា you មានន័យថាអ្នក
will get along with មានន័យថាត្រូវរើគ្នាឬក៏មាន relationship your new classmates មានន័យថាមិត្តរួមថ្នាក់ថ្មីរបស់អ្នក I hope you will get along with your new classmates មានន័យថាខ្ញុំសង្ឃឹមថាអ្នកនឹងត្រូវរើគ្នាជាមួយនឹងមិត្តរួមថ្នាក់ថ្មីរបស់អ្នក My parents tell me to get along with my siblings. We seem to get along well. How do you manage to get along with your sisters? I don't get along with my mom's sister's husband. Let's try to get along. My friend said I'm easy to get along with. Do you think so? It's impossible to always get along with your siblings. I hope you will get along with your new classmates. មេរៀនរបស់យើងបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំ Manylen សូមអរគុណអ្នកទាំងអស់គ្នាដែលបានមករៀនភាសាអង់គ្លេសជាមួយនាងខ្ញុំសូមអរគុណសូមជួបគ្នានៅវគ្គក្រោយជម្រាបលា Bye